សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលសេវាទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទគឺដែលមានចំណងជើងថាបើអាងតែប្រាវវិធីនេះបានរួចខ្លួនរហូតនោះពួករោគចិត្តមិនរត់តែប្រឹងរំលោភទៀតហើយបាទចង់ដឹងថាអត្ថន័យនៃអត្ថបទនេះយើងទៅតាមដានទាំងអស់គ្នាបាទសហរដ្ឋអាមេរិកក្នុងបីទៅតែ16ឆ្នាំក្មេងស្រីម្នាក់ឈ្មោះដូណា ផូឡេតកំពុងឆក្នុងតុលាការរដ្ឋខេនទូគីជាមួយអ្នកដែលប្រើតួនាទីជាកូនកំឡោះក្រោយចាប់រំលោភនាងម្ដងហើយបានទៀតអស់រយៈពេល2ឆ្នាំបាទគឺម្ដងហើយម្ដងទៀតអស់រយៈពេល2ឆ្នាំអ្នកដែលរំលោភបំពានផ្លូវភេទលើនាងបានស្លៀកពាក់យ៉ាងសមសួនក្នុងឈុតខ្មៅ នឹងក្រវ៉ាត់កពណ៌ខៀវប៉ុន្តែមិនត្រូវបានវាយខ្នោះឬក៏ហាមប្រាមអ្វីឡើយព្រោះគេមិនត្រូវបានចាប់ប្រកាន់ពីបទណាមួយចំពោះអតីតកម្មដ៏ថោកទាបដែលបានបំផ្លាញជីវិតដ៏ផុយស្រួយរបស់ក្មេងស្រីម្នាក់តាំងពីអាយុ14ឆ្នាំនោះទេអ្វីដែលមិនគួរឲ្យជឿនោះគឺគេបានទៅតុលាការដើម្បីរៀបការជាមួយនឹងជនរងគ្រោះរបស់ខ្លួន ដោយមានការយល់ព្រមពេញលេងពីម្ដាយរបស់ក្មេងស្រីដូណានិងក្រោមអាជ្ញាធរនៅរដ្ឋដែលមិនត្រឹមតែផ្ដល់សច្ចាប័នលើអាពាហ៍ពិពាហ៍កុមារនោះទេថែមទាំងបិទភ្នែកម្ខាងខណៈដែលកុមារដែលរងគ្រោះពីលើការបៀតបៀនត្រូវបានបង្ខំឲ្យរៀបការចងជើងជាប់ជាមួយនឹងអ្នកដែលបានធ្វើបាបខ្លួនទៅវិញ តាមពិតទង្វើចាប់បង្ខំកុំនេះបានជួយដល់ជនបំពានលើដូណាដែលជាអ្នកផ្ដល់ប្រឹក្សាផ្នែកផ្លូវចិត្តដែលមានអាយុច្រើនជាងនាងខ្ទង់មួយជួរទៅហើយបានឲ្យរួចខ្លួនពីបទរំលោភស្តេបសន្តិវៈក្រោមច្បាប់ដែលអនុវត្តដែលលើជនរងគ្រោះវ័យក្មេងៗនិងពីការជាប់គុកជាច្រើនឆ្នាំ ខ្ញុំស្រឡាញ់កាំងដែលច្បាប់អាចឲ្យមានរឿងនេះកើតឡើងច្បាប់ត្រូវការការពារជនរងគ្រោះមិនមែនការពារជនល្មើសនោះទេផ្ទុយមកវិញជីវិតខ្ញុំត្រូវបានបំផ្លាញដោយជនចាប់រំលោភដែលគេងចំណេញដោយសារច្បាប់អាពាហ៍ពិពាហ៍នេះដូណាបានប្រាប់ដូច្នេះទោះបីជាយ៉ាងណារឿងរ៉ាវដ៏គួរឲ្យស្អប់ខ្ពើមនេះគ្មានអ្វីចម្លែកឡើយដោយនារីនៅរដ្ឋនេះ ជាច្រើនអ្នកបានជួបរឿងស្រដៀងគ្នានេះកាលពីនៅវ័យជំទង់និងបង្ខំឲ្យរៀបការជាមួយនឹងជនរំលោភខ្លួននោះក្នុងនោះមានម្នាក់គឺអាយុ13ឆ្នាំនិងមានផ្ទៃពោះពេលត្រូវចាប់បង្ខំឲ្យរៀបការដូចគ្នានោះផងដែរបាទនេះគឺជារូបភាពដតីទៀតដែលជួបនឹងហេតុការណ៍ស្រដៀងនៅក្មេងស្រីខាងលើបាទនេះគឺជាគាត់នៅពេលនេះគាត់បាន មានវ័យរឿងចំណេះហើយនេះគឺជាកុមារីនេះបាទតើប្រិយមិត្តទាំងអស់យល់ឃើញយ៉ាងណាដែរចំពោះបញ្ហានេះបាទសូម comment ម្នាក់មួយមកដើម្បីបញ្ចេញមតិទាំងអស់គ្នាបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា